ជួបជាមួយនឹងគ្នានៅក្នុងម៉ោងទី3ជាបន្តទៀតមែនណាចាអញ្ចឹងម៉ោងទី3របស់យាយថ្ងៃនេះគឺយើងនឹងសិក្សានៅមុខវិជ្ជាបុរីភាសាអង់គ្លេសចាអញ្ចឹងមុននឹងចូលដល់មេរៀនអ្នកគ្រូក៏បានបង្ហាញនៅរូបភាពអំពីតកតងនឹងការលាងដៃរបស់កូនជាប្រចាំថ្ងៃមែនណាចាអញ្ចឹងតើក៏មិនអនុវត្តជារៀងរាល់ថ្ងៃដែរឬទេចាអញ្ចឹងប្រកាសជាកូនបានអនុវត្តហើយមែនណាចាចឹងនៅពេលដែលកូនចេះសម្អាតដៃរបស់កូនជាប្រចាំថ្ងៃធ្វើឲ្យកូនមាននៅអនាម័យហើយបង្កើតបានជាទម្លាប់ក្នុងការដែលថែទាំនៅសុខភាពឬក៏អនាម័យរបស់កូនអ្នកគ្នាអរគុណច្រើនថ្ងៃនេះយើងនឹងបន្តចូលដល់មេរៀនរបស់យើងអញ្ចឹងមុននឹងចូលដល់មេរៀនអ្នកគ្រូក៏មាននៅមេរៀនរំលឹកដល់កូនអ្នកគ្នាតើយើងបានសិក្សានៅ letter away ឬក៏អក្សរ away ដែរកូនចាអញ្ចឹងកាលពីថ្ងៃមុនយើងបានសិក្សាអំពី letter v ធំមែនណាចា letter v ធំឥឡូវនេះថ្ងៃនេះយើងនឹងបន្តនៅមេរៀនជាបន្តទៀតឥឡូវសូមកុំអានចំណងជើងបុរេភាសាអង់គ្លេសមេរៀនសរសេរអក្សរ v ចាម្ដងទៀតសរសេរអក្សរ v ចាថ្ងៃនេះគឺយើងនឹងសរសេរអក្សរ v តូចទាំងអស់គ្នាចាដូច្នេះមុននឹងចូលដល់ការសរសេរនៅ letter v តូចអ្នកគ្រូនឹងឲ្យកូនជើងចម្រៀង a b c ទាំងអស់គ្នា a b c d e f g h i j k l m n o p q r s t uW, X, Y, Z A, B, C, D, E, F, G H, I, J, K, L, M, N, O, P Q, R, S T, U, V W, X, Y, Z O, W, X, Y, Zចាអរគុណច្រើនឥឡូវក៏បានជាងរួចហើយមែនណាចាអញ្ចឹងបន្តមកទៀតគឺយើងនឹងអាន A B C នៅលើ slide ជាមួយអ្នកគ្រូ A B C D E F G H IJ K L M N O P Q R S T U VW X Y Z ចាចុងក្រោយគឺជា letter Z ចាថ្ងៃនេះគឺយើងនឹងសរសេរ letter V ចា letter V តូចអូខមែនតើចាឥឡូវអ្នកគ្រូនឹងឲ្យកូនអាន letter V ជាមួយនឹងអ្នកគ្រូចាតោះកូនអាន letter V letter V letter Vចានេះគឺហៅថា letter v អ្វីទៅកូន letter v តូចណាចាចាអញ្ចឹងកូនត្រូវចាំទាំងអស់គ្នា letter v ធំមួយ letter v តូចចាចាដូច្នេះឥឡូវនេះយើងនឹងសិក្សា letter v តូចជាមួយនឹងគ្នាចាចាឥឡូវនេះអ្នកគ្រូនឹងសរសេរ letter v តូចឲ្យកូនអ្នកគ្នាមើលឥឡូវសូមកូនបានមើលអញ្ចឹង letter v តូចមុនដំបូងគឺមានបន្ទាត់ trade ពីលើចុះមកខាងក្រោមបន្ទាត់ trade ពីក្រោមឡើងទៅខាងលើវិញចាចាអញ្ចឹង letter v តូចគឺមានបន្ទាត់ត្រេតចំនួន2ចាឥឡូវសូមកុំអានជាមួយនឹងអ្នកគ្រូ letter v letter v letter v ចា letter v អញ្ចឹងកុំបានស្គាល់អំពីរូបភាពឬក៏អក្សរ v តែគេប្រើជាមួយនឹងអក្សរអ្វីទៅចាអញ្ចឹង letter v ចាដូចជាពាក្យ vest អញ្ចឹងកុំបានឃើញហើយ vest គឺថូផ្កាមែនណាចាគឺប្រើជាមួយនឹង letter v ដូចគ្នាបន្ទាប់មកអ្វីទៀតចា violin គឺ violin ចាគឺមានអក្សរ v ដូចគ្នាចាបន្តមកទៀតអ្នកគ្រូនឹងនាំកូនមើល letter v តើ letter v មានចំនួនប្រមាណទៅកូនចាគឺមានចំនួន4អក្សរចាគឺមានពណ៌អ្វីខ្លះ
ចាគឺមានពណ៌ខ្មៅចំនួនប្រមាណចំនួន2ហើយពណ៌ក្រហមមានចំនួន2ដូចគ្នាណាចានេះគឺជា letter V តូចឥឡូវសូមកុំអានទាំង4ជាមួយនឹងអ្នកគ្រូ letter V ចាអរគុណច្រើនឥឡូវយើងនឹងសរសេរ letter V នៅលើក្តារឈ្នួនជាបន្តចាសូមកុំបានយកក្តារឈ្នួនរបស់កូនឡើងតោះឥឡូវកូនចាប់ដាំសរសេរគឺមានបន្ទាត់ត្រេតពីលើចុះក្រោមហើយបន្ទាត់ត្រេតពីក្រោមឡើងទៅខាងលើវិញម្ដងចានេះគឺជា letter V ណាតម្ដងទៀតគឺមានបន្ទាត់ត្រេតចាដូចគ្នាបែបនេះណាចា letter V តោះឥឡូវកូនអានជាមួយនឹងអ្នកគ្រូ letter V ចាលោកខាមែនតែនអញ្ចឹង letter V គឺក៏បានរៀនហើយទាំងអក្សរ V ធំហើយនិងអក្សរ V តូចណាចាចាដូច្នេះឥឡូវសូមក៏បានអានឲ្យអ្នកគ្រូហើយអ្នកគ្រូគាត់តែចង្អុលឲ្យកូនសូមក៏បានអានចំនួន3ដងចា letter V តូចណាអរគុណច្រើនចាដូច្នេះថ្ងៃនេះគឺកូនអ្នកគ្នានឹងសរសេរនៅ letter V តូចដូច្នេះសូមកូនបានលើកសៀវភៅបរិយាភាសាអង់គ្លេសមេរៀនរបស់កូនឡើងចាបន្ទាប់មកគឺកូននឹងសរសេរ letter V ដែលមាននៅក្នុងរូបភាពនៅថ្ងៃនេះចាដូច្នេះបន្ទាប់មកគឺកូននឹងសរសេរ letter V នៅក្នុងសៀវភៅរបស់កូនចាបន្ទាប់មកសូមកូនបានបើកសៀវភៅមួយទៀតចាចាគឺជាបរិយាភាសាអង់គ្លេសក៏ប៉ុន្តែជាកិច្ចការផ្ទះដូចគ្នាអញ្ចឹងកូនគឺសរសេរដូចគ្នាចាអញ្ចឹងសូមកុំបានសរសេរស្អាតស្អាតហើយត្រឹមត្រូវតាមអក្សរនីមួយនីមួយហើយចុងក្រោយអ្នកគ្រូក៏មាននៅសំណួរ quiz សួរដល់កូនចាអញ្ចឹងសំណួរ quiz សួរថាតើអក្សរ V មានពណ៌អ្វីខ្លះចាអញ្ចឹងអក្សរ V មានពណ៌អ្វីសូមកុំបានឆ្លើយប្រាប់អ្នកគ្រូដោយការវយយីសិលេងរបស់កូនអរគុណច្រើនដូច្នេះមេរៀនសរសេរ letter V តូចថ្ងៃនេះគឺបានបញ្ចប់ជាមួយអ្នកគ្រូហើយអ្នកគ្រូសូមអរគុណដល់កូនកូនអមតីទាំងអស់គ្នាដែលបានរៀនជាមួយអ្នកគ្រូនៅថ្ងៃនេះជម្រាបលា